កឡូអូឡើងធំហើយស្រស់ស្រស់ល្អខ្លាំងមែនតើខ្ញុំយកវាមកជៀនជូរអែមញ៉ាំណាហើយសម្រាប់ប្លែដែលខ្ញុំប្រើវិញខ្ញុំមានជាមួយនឹងប៉េងប៉ោះទូចទូចម្ទេសក្រហមហើយនឹងម្ទេសលឿងតោះចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាតបងឡើយខ្ញុំចាប់ដើមលាងត្រីរបស់យើងឲ្យស្អាតសិនណាខ្ញុំចាប់ដើមហាន់បន្លែឥឡូវនេះខ្ញុំចាប់ប្រាប់អ្នកធ្វើម្ហូបហ្នឹងណាចាក់ប្រេងឆាចូលគ្រឿងមកយើងបានឈ្ងុយហើយខ្ញុំចាក់ទាំងបើទុំចូលទឹកអ៊ីវប្រេងខ្យងទឹកត្រីម្សៅស៊ុបស្ករសដាក់ពេញប៉ុះក្នុងម្ទេសស្លោកនេះចូលចាក់ទឹកចូលបន្តិចដាក់ត្រីរបស់យើងចូលហើយបើយើងបានចាញ់ហើយខ្ញុំហូរជីវងសួយហើយនឹងស្រឹកទឹមពីលើត្រ
trai chiên chú em được bao giờ ban chị ăn hỏi ta nhắm chú mày nhắm từng ở khnì ôi thường chân tết khơi lần chơi mà muốn á trên chú em bao giờ nghe rồi chuyện về là chuyện khác mình tên món cái này ở con trai nó có cái này vay